怎么连我一下来 Hãy cho ngó về. Lực vũ ham đánh khá đấy. Mình là nam mà có lấy nước bán đi. Cho anh. Anh mới cho anh này. Vậy đi chuyến đi. Đúng anh. Hả? Thank you.
đi chung với anh Phạm Phạm. Vô cái bánh đó. Bị ngọt anh. Bị ngọt anh. Dương xâm rạch bán cầm rá tì bà rằm bày ai? Tì bố chọc mấy lúc hủ? Tì mập hay mùi! Mập hay mùi! Hay hủ bấy kia, nên là thằng ai nâng? Doan vay mình trái gần đi! Doan xây à, được đông anh chẳng! Ấy kia, buộc có trở lên á. Nịch hoa có chứ má. Hãy cho xa anh chẳng lo nà nát á. Chìa nè ná vầy. Chạm biên, chạm biên. Bác chìa mưu sống khăn bao nhớ. Đại việc đóng vậy. Anh
ស្បែកកុងរាងកាយទាំងមូលត្រូវសមនឹងធាតុទាំង4ទឹកដីលើងខ្យល់ហើយដើម្បីសមទៅនឹងធាតុទាំង4នោះគឺត្រូវកប់ខ្លួន49ថ្ងៃអើយអើយលោកគ្រូដៃចុះភ្នែកអើយអើយស្រួលឡាលោកគ្រូស្រួលឡាស្រួលឡាបានបានលោកគ្រូសូមវិធិទៀតគ្រូរឿងស្បែកគង់ចៅបានសំមកឯងហើយអំ49ថ្ងៃដាច់ខាតត្រូវតែអនុវត្តទូសល់មួយថ្ងៃក៏បានដែរអូនភីមអូនស្អាតឲ្យបងសុំទឹកថ្នាំមកត្រឡោកផឹកមុនគេមកបានចាណែបងយឺតតបាននេះចាកាលមិនតាន់កប់ហៅយើងសិតតែមិនខ្ទៃមកឈើលេចូលធ្វើស្បែកគង់ស្បែកអីទៀតអើយបងសំឡាញ់បងយ៉ាងម៉េចហើយនេះញ៉ាំទៅ
ទឹកថ្នាំនេះវាស័ក្តិសិទ្ធិណាវាអាចទប់ទល់នឹងអាកាសធាតុគ្រប់យ៉ាងទៅតាមផ្លូវហ្នឹងមកតាមអញខែងនោះគ្រូថានៅម្ដំហ្នឹងមានវល់ច្រើនហើយចុះឯងមិនឃើញសញ្ញាមីនទេហើយខែងសាច់កងហើយម៉េចក៏ខ្លាចមីនអញមិនខ្លាចទេតែអញវាថ្លង់ចាក់ឡប់យ៉ាប៉ាThank you.
រៀបចំឲ្យពុកមកចង់មួយទឹកចាស់ពុកវល់វួយតិចតាក់ម៉ងឥឡូវជួយទឹកនោះសុំទឹកថ្នោតផឹកតិចមកពូអរគុណណាពូអូយឆ្ងាញ់ណាលូលឹងអស់លីងឈប់ចប់ឆ្នាំលើនេះអូនជូនបង
នេះអូនក៏បានជួនបងខ្លះមកជើងឡើងលើអញ្ចឹងវាងប់លោកគ្រូចុះបើវាងប់មិនក៏ឯងមិនក៏ទៅអស់ទៅខ្ញុំខ្លាចលោកគ្រូហោវាអត់គ្រប់ហ្នឹងអាឡូវដល់ពេលកំណត់ហើយឆាប់គោះវាឡើងមកបាទលោកគ្រូអរហង្គអ្នកមគ្គអរហង្គអ្នកមគ្គអ្នកសាសុអ្នកសាសុចាំនៅចាំហើយលោកគ្រូបាលីនេះស័ក្តិសិទ្ធិណាស់មិនត្រូវចាំតែនឹងមាត់ទេត្រូវសាក់លើស្បែកទៀតកវ៉ាន់យកមកជុលសាក់ឲ្យពុកមកភ័យឆ្នាំហើយយើងមិនដែលសាក់ឲ្យអ្នកណាទេម៉ាក់លោកគ្រូសត្វតែចេះហ្នឹងមកឯងមិនគេអាចេះហ្នឹងមិនសាក់សិតសាក់ទៅពួកឯងអញសាក់ទេអាយ៉ាស្បែកអានេះចាប់ដើមគង់ហើយតាបេងនៅទីអត់អាបេងអើយអូយអាបេងអា
กูช่วยพ่อลูกกูลูกกูลูกกูช่วยพ่อลูกกูลูกกูช่วยพ่องอาเบงไปปุ๊บหมดเวียมแล้วกาดไอ้ได้ลูกกูเอ้ยต้องช่วยมาเวียพ่องបាច់ទៅមើលទេវាដឹងតែងាប់ហើយអញឃើញវល់នឹងវាតំណងអញពិសោធន៍មើលប្រើការបានអត់ពុទ្ធោបែสิขวดอดอ่ะจอดอดอ่ะยายจอดแม่นี่ขวดจ้าจังมันบอกไว้มือเอ้าไม่ใจเต่านี่ก็บ้าอะไรเว้ยเจ้าแก่ท่าย้อนไอ้นึงไปมันเถอะแม่นไว้เจ้าไม่ใหญ่ไว้เถอะจังฮะนี่ให้หน่อยทมจ้ะจอดบอกกี่แม่นไว้นี่ไอ้เนี่ยไงขอยะอดมีนมาบอกหนึ่งกระบาลอันเจี๊ยดได้นะอืมอืมเตอร์ไปลูกครูสอดแต่เจ้านั่งអត់បែងវាទៅទៅណោះអត់បែងបាទលោកគ្រូឯងមុនគេសក្តាបាទលោកគ្រូអ
Cái đó đánh xong một phía. Cả tăng râm cứ chia rương xong khăn bom phọt khẩm yên à vây mong rồng khăn bàn tế. Bài cung mình toàn cướp quan tế với chỉ đẹp và dốt rồi chạy pra công lăng thiết đám bay công tích cô đàn ơi đám bay công tích cô đàn bát đại khát rồi miền chất mùi mất là hạn tua bay cô đàn nụ chìa say cô đàn có đáy ra bò dương ai công tích bàn đài xong khăn bom phất ấy có mình trời khlách đây. Lực râu bật tha lực râu được bỏ lại cho ta. Đại con, quá bây giờ là phê cổ, nó kéo mẹ đâu. Bà con là chính chó tăng bị đau. Lực rưu sẽ làm tất nhiên đâu cho mùi nữa nà, lực rưu. ខ្លាំងណាស់ឥឡូវអូនក៏បានសេចក្តីសុខហើយលោកគ្រូកុំបារម្ភប៉ុន្តែខ្ញុំគ្មានមនុស្សប្រុសណាមួយផ្ដល់ភាពកក់ក្ដៅឲ្យសោះHa ha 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 ha!
ស្រឡាញ់ក្មេងអូនស្រឡាញ់អញ្ចឹងអូនបកកោមួយទៅត្រូវអូនត្រូវតែបកកោកូនតែបង្កើតកូនជាមួយនឹងបងនពលអីអាយណាំរីរយស្រឡាញ់
កុំបងបងស្រឡាញ់អូនណាទោះបីអូនស្លាប់ក៏បងត្រូវតែយកអូនឲ្យបានដែរគួនเลี้ยงหูแวงยังอันตีดแวงมันละจ้าเนียงนั่งมาปีนาเป็นตื้อขยมกูออดสกอร์เนียงได้ขยมเคยเนียงชื่อพวกกระดาเพลย์ขยมอ่านัดเนียงเปย์ถ้าหกจูนเนียงแต่ละเปย์บังไอแต่ละส่องคาเนียงเอาเฮยอันดัดเนียงนะบองเออអឡូវខ្ញុំគិតថាមិនស័ក្តិសមទេប្រុសជួយអត់ណាតែមិនដឹងថាហើយជួយកំយំកំយំកំយំណាកូនណាមុំមុំមុំកូនណាមុំមុំមុំទឹកណាអឺមុំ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 អឺមុំមុំអឺមុំមុំណាអឺមុំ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 ណាកំយំកំយំអូបាយពុះហើយហើយតាគេតាគេគេគេกุมยมกุมยมกุมยมบาดช้อนสตับป้องช่วยทางช่วยทางช่วยทางเครื่องเช็ดเช็ดยังมาให้ช่วยทางว้าวเครื่องเช็ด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 
ទៀតខ្ញុំឆេះអស់ហើយអានខ្ញុំផងមកពីឯនេះយកកូននឹងមកចាំបាត់ជាចង្រៃចាំតែក្មេងចង្រៃនឹងចេញពីភូមិអ្នកឆ្ងាយនាំអាក្មេងនឹងចេញពីភូមិខ្ញុំហើយឈប់មកវិញឆេះផ្ទះខ្ញុំឆេះអស់លីតែសោះតែអាកូនចង្រៃនឹងត្រៃអញផងណាតោះយួរអញថាបានគឺបានហើយតើទៅយួរញ៉ាំហត់ទេកូនអត់ហត់ទេម៉ែអូម៉ែខ្ញុំមិនធ្វើតបតឲ្យម៉ែណាហាខោកូនកាត់អីហ្នឹងអាតោហ្នឹងម៉ែវាចង់ស៊ីត្រីកូនហ្នឹងបធោកូនវាមិនចង់ស៊ីត្រីកូនទេវាចង់ស៊ីកូនហ្នឹងណាហាញ៉ាំបាយ
ើមហ្មងថ្ងៃក្រោយកុំតរោត្រីមកដុំនឹងទៀតណាកូនបាទម៉ែញ៉ាំទៅកូននេះបាទថយអាយមែនម៉ែអាយម៉ាមាត់ម៉ៅកន្លងដល់ហើយម៉ែអ្នកពូស្វាយនេះចិត្តមួយថ្ងៃអីទឹកចិត្តមាញ់ខ្ចីញាញ់ខ្ចីដល់ឯងអញ្ចឹងលក់មួយម៉ាន់ស្អាតស្អាតដល់ឯងអញ្ចឹងឲ្យមួយម៉ាន់ឲ្យទៅកាត់ថ្លៃអីនេះឯងក្រាប់ចោលលោកជីមលោកជីមយ៉ាងចោលឃើញនឹងយ៉ាងចោលលោកជីមយល់ហើយមកលោកជីមមកអត់ងាយគេទៅហើយបបគេអាចមិនចោលអូយមកលឿនឡើងព្រះអើយអ្នកគ្រូទៀតលឿនឡើងអេមិនទេមិនទៅមិនទៅវ៉ាអូយមកលឿនឡើងលឿនឡើងតាមម៉ែណាពុកកញ្ញាផងអាយកុំលុំលុំលុំមានកណ្ដៀវលុយលើកណ្ដៀវដៃដៃនេះអាចនិយាយយកគ្រឿងទៀតឡើងព្រលីមកអើយឈប់បាញ់បោះថយព្រលីបញ្ញៃបាញ់នេះចូលលឿនជួបជួបបាញ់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 ប្រយ័ត្នត្រូវចំណាប់ខ្មាំងបើបកលខ្លួនអាចរស់មួយពីរមើមើអត់ដឹងមើមើយ៉ាងម៉េចហើយអរ៉ៃហាឡាតែមកមានយកចេញមន់អញឲ្យយកមកទេបាទត្រៀមលុយចត្រៃហើយច្បាស់ហើយឆាប់ចាក់ចៃទៀតហើយយល់អត់យល់ច្បាស់ទៀតអើឲ្យខ្លាចដោយអញបាទច្បាស់ដាក់ដាក់ដាក់អើអើចាក់ដាក់ដាក់ចាក់អូសំទោសសំទោសសំទោសច្បាស់សំទោសច្បាស់នេះអាចុះនេះអាអើអើដាក់អើអើអញ្ញាអើចាក់ដាក់ដាក់ដាក់អើចាក់
mày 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 cái này mày chào một lần chúng ta hãy đập uống nè mày nè chào một lần mày chỉ lo tìm mùi. Nè, nhanh, ba chú ơi, hãy phép bố vẹ, đọc đi phép, miền mạng như ta có. Hãy mình ơi thì mọn xí ớt. Ôi xí hát cho bà. Hãy ơi em mũi nà xí. À bò dương nà. À lông. Bà à lông. À vật xá đồ chát. Cơm chạy bà. Cảm là khuất miễn cảm là khăn. Đồ chế cú ní tha. Tôi sẽ xong. Dù bây giờ nào cả đời tôi sẽ xong. Tôi sẽ xong. Khi chúng ta cú nước thở từ cha, hãy cho ông bàn thẹp ở phụ vía tại vì ở sân đáp. Hãy lên, tha được xong. Thở đã xong. Anh hai thấy mình. Anna! Anna dậy bánh! Khnhâm! Phúc ta thong ta, mình tham thong này nả. Tôi đã xong! Dù lấy con quảng nắng ạ! Mẹ đi! Ôi! Chị yêu thương! มาย้ำเชื่อย้ำสกจัดสาวพนนท์ได้ช่วยทำไมเอาไม่ชีวิตมา
mẹ thôi hả? Hả? Con! Con! Tiệm đa ơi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 ! Chuối con cái nhóm phòng! Ai ta con cái nhóm chi? Lực chẳng bàn chi vẫn cái nhóm của bàn ta! จำยมโยชุนตะแป้นវាស័ក្តិសិទ្ធិណាOh, my God.
ơi, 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 nó bay đi mong biết. Ta, mày nhìn ta thôi mày. Ta chưa bị chuyện phong bàn đấy. Ta, tại cho mày cái bóng này, chặt cho miền chớ đó nè. Mẹ này, mẹ này, mò tam không? Mò, cháu mất ta. Mò, cháu nó đẹp không ta? Mò ta, cháu mất. Nụ, sao bỏ cái bóng? Ôi, khi nó mết này. Bạn. Ta clean nè, chẳng tao bắt ta. Ta, chúng chọn đăng mến ta. Mấy người ta thơm mấy. Ta chưa biết trong phòng bà này. ចាប់ពីក្រោយហើយបដូរទិសដៅរបស់វាបោះដុំថ្មមួយទៀត
អត់ផឹកទេអីមីកមីកូនមួយមីនិយាយរឿងមកឆ្កែក្រុងឆ្កែស្រែណែអីចង់សើចតែពេលឮវាអួតគ្នាវីចង់ដឹងណាលោជាងណាមើលឯងវាចាប្រាប់គ្នាឲ្យបានដឹងព្រៀមឆ្កែស្រែគេថារូបអញស៊ីមិនសើចឆ្ងាញ់ប្រាប់អញគាត់ក្រលហែមហាមថ្ងៃណាក៏ឃើញខ្យល់ក្តាមឯងនៅឲ្យស្ងៀមចាំអញហើយគេឲ្យស្ដាប់និយាយតាមត្រង់ឯងមិនចង់វើញាច់បើចូលចិត្តពេកអញទេតាណីក្រៅក្រែងច្បាស់ដែរតែបានទីឲ្យឆ្អឹងកាច់ដល់ត្រីដាច់ស្គាល់ឯងកាន់យប់តែបានដេកអញព្រោះអស់ក៏កំណុំគ្នាឈូឆោតយីអាក្មេងអាក្មេងជាងៃពូពូមីងមីងពូមីងអាក្មេងសម្រាប់ពីចោលម៉ែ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 ងាប់អើឯងមួយអើឯងមួយញ៉េអុកដូចយវាយឯងណែអូយវាយយវាយជួយអូនជួយអូនហ្នឹងហ្នឹងឯងអុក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 ឯងងាប់អើឯងមួយជួយជួយដាក់ដាក់វិញដាក់វិញដាក់វិញមកម៉ែមួយមកម៉ែមួយអុកដូចយវាយឯងអេជួយអូនហ្នឹងអូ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 អ
ឲ្យហែងមកមកពូចពូចក៏ពូចទៅហែងអុកដូចយូរឲ្យឯងអូនស្រឡាញ់ក្មេងអូនស្រឡាញ់អញ្ចឹងអូនបកកោមួយទៅលោកពូស្រីស្រីវារំលោភឲ្យសម្លាប់ចោលទាំងអស់ទៀតបងអ្នកពីរនាក់ខាប់ទៅរៀបចំជើងខ្លាំងយើងពីរនាក់វិទូរំខែកទៅចាត់ការវាឲ្យបានអាញ់ទៅជួយពុកពុកខ្ញុំខ្លាចណាស់ផងកុំភ័យកូនទៅលើមួយពុកWhat the hell? Bing!
ពួកឯងតាមណានតាស៊ីនឹងឲ្យជាប់ក្បាលអឡូហើយឆាប់ទៅរកមនុស្សស្រីម្នាក់ដែលមានរូបរាងដូចកង្វាន់ហើយឲ្យស្លៀកពាក់បាទបាទបាទហៅហើយបាយមកណាកុំឲ្យវាទៅណាឲ្យវាត្រៀមបេះថៃសាប់បន្តិចទេណាអញប្រាប់គោលដៅបងកុំខ្លាចទេបងបងខំស្ទះបងចេញផ្លូវនេះបងចេញផ្លូវនេះបងបាត់បងបាត់អញ្ជើញបាទអរគុណបងហេពូវាល្មមហ្នឹងកាច់នេះពួកឯងហ្នឹងអេឆ្មាតែចង់ប៉ះទៅហ៎ចុះពួកឯងមកខិតទៅមុខតិចទៅអត់ទេបងដាក់លេខមិនទៅមុខមកអូយចេញទៅចេញទៅមកគ្រែអាយរីដែរមកគ្រែអាយពួកឯងដល់ឡានពួកឯងដល់ឡានលុតអញបងមែនតែសំដាក់ណាទប់លេខមាន102បានអីចឹងបងទៅដល់ឥឡូវហើយអូយពិតជាហេងមែនថ្ងៃនេះអ
ជួយហាក់ឲ្យប្លន់ណាអញក៏ភ័យមើលអញមិនដែរខោទេតាំងពីឆ្នាំ75ទៅមិនណាក្បាលមកបងវាប្រាំថ្លាមកហើយចូលអញមិនទៅដឹងហ៎តោះទៅមើលនោះជួយអញអើយហើយឲ្យវា100ផងបាទលោកបងតើចេះណាអើបានហើយចាំថ្ងៃក្រោយមានការចាំហៅវាស្ដេចលោកបងអាខ្ញាញ់បាទបងទៅបើកទ្វារលឿនឡើងអលឺទីមើលបាទOh.
ប៉ុបក្បួនប៉ុបក្បួនក្បួនក្បួនអូក្បួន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 ក្រមព្រំមតនមាត្រា239បទរំលោភសាសនតវៈជនណារំលោភសាសនតវៈត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំអេអាយជិនអេ走吗រឿងស្បែកគង់